ជំរាបសួរបងប្អូនទាំងអស់គ្នាចា៎វីដេអូមួយនេះនាងខ្ញុំនឹងនាំយកអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននៅសិល្បៈរបស់យើងវិញចា៎ដែលចំណងជើងគេដាក់ថាញាក់សាច់តារាសិចស៊ីអូនមីថតមួយឈុតនេះត្រូវតួប្រុសអោបថើបស្ទើរគ្រប់កន្លែងចា៎ចង់ដឹងបែបណាចា៎តាមដានទាំងអស់គ្នាចា៎កញ្ញាអៀងមេងលីឬហៅថាអូនមីគឺជាតារាសម្តែងស្រីដែលមានរូបសម្បត្តិស្រស់ផុសផង់និងត្រូវបានមហាជនជាច្រើនស្គាល់តាមការតុបតែងខ្លួនបង្ហាញភាពសិចស៊ីសប្ដថ្ងៃតារាសម្ដែងអូនមីក៏មានញឹកគួរសមក្នុងការថតខ្សែភាពយន្តនិងស្ពតផលិតផលនានាកន្លងមកអូនមីតែងតែលាក់បាំងនៅគូស្នេហ៍ពិតរបស់ខ្លួនប៉ុន្តែទោះជាយ៉ាងណាអូនមីក៏ធ្លាប់ល្បីថាជាសង្សាររបស់នីជើងប៉ុន្តែត្រូវបានកញ្ញាបដិសេធថារឿងមិនពិតពួកគេគ្រាន់តែជាមិត្តធម្មតាប៉ុណ្ណោះចា៎នេះគាត់អូនមីងាកមកមើលជីវិតសិល្បៈកាលពីថ្មីថ្មីតារាសម្ដែងសិចស៊ីរូបនេះបានបង្ហោះវីដេអូខ្លីមួយដែលតម្រូវឲ្យនាងត្រូវតួប្រុសចាប់រំលោភហើយអ្វីដែលកាន់តែធ្វើឲ្យមហាជនបុកពោះនោះព្រោះអូនមីត្រូវបានលោកសាក់ចាប់សាក់ចាសំទោសសាក់ភ័យទោសសាក់ចាដេតដែលជាតួប្រុសអោបថើបតាមសេរីចាអ្វីដែលសំខាន់ក្នុងឈុតរំលោភនោះលោកសាក់ចាដេតក៏បានថើបកនាងតាមរបៀបចាប់បង្ខំតែកាន់តែកាន់តែមើលយូរទៅលោកហាក់ដូចជារៀងខិតចុះក្រោមស្ទើរតែដល់ដើមទ្រូងរបស់នាងទៅហើយប៉ុន្តែទោះជាយ៉ាងណានេះគ្រាន់តែជាការងារសិល្បៈដែលផលិតករតម្រូវឲ្យអូនមីនិងលោកថតបែបនេះទើបធ្វើឲ្យមើលទៅកាន់តែល្អចា៎ស្រស់ស្អាតមែនទែនចា៎ចានេះគឺជារូបភាពរបស់គាត់ចាឃើញថាស្រស់ស្អាតមែនទែនចាំមិនគាត់សំចប់ឈ្មោះជាតារាសិល្បៈដែលសិចស៊ីចាចានេះមកមើលវីដេអូគាត់តែម្ដងចាចាអរគុណសម្រាប់ការតាមដានវីដេអូមួយនេះវីដេអូខ្លីពេកចាជួបគ្នានៅឱកាសក្រោយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយ Subscribe នៅ Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានផ្សេងៗជាបន្តទៀតចា៎អរគុណសម្រាប់ការលះលោះខ្វះខាតត្រង់ប្រការណាមួយសូមកុំប្រកែកប្រកាននឹងនាងខ្ញុំអីចា៎បាយបាយជួបគ្នានៅវីដេអូខាងក្រោយ